Hello everyone សូមគមន្តទៀតមកកាន់កម្រងវិញ្ញាសាភាសាអង់គ្លេសសម្រាប់ត្រៀមប្រឡងគ្រូដែលជាថ្ងៃទី68ហើយយើងក៏បានចូលមកដល់ part 3ផ្នែកទី3គឺពាក់ព័ន្ធជាមួយនឹង language use ហើយនិង classroom language នៅលើផ្នែកទី3នេះឯងទាំងអស់គ្នាអញ្ចឹងតោះកុំឲ្យខាតពេលយើងច្រើនយើងតមកពីលំហាត់របស់យើងម្សិលមិញមកម្សិលមិញយើងបានចប់ត្រឹមលំហាត់479sorry 78ចឹងនឹងចូលតមក479បន្តទៀតតើមើលយើងមានតួអង្គអីខ្លះទី1គឺ colleague មិត្តរួមការងារហើយនឹង you អ្នកចឹងមើលគាត់ថាមិនដែរ you look busy អ្នកមើលទៅដូចជារវល់ដល់ហើយ let me help you carry those exam papers ចាំខ្ញុំជួយអូខេចាំខ្ញុំជួយអ្នកកាន់ក្រដាស់ប្រឡងទាំងអស់នោះឬក៏ទាំងអស់នឹងដោយសារគាត់ឃើញកំពុងតែរវល់ឬមួយក៏ដៃកាន់អីពេញអញ្ចឹងណាអញ្ចឹងគាត់ថាគាត់នឹងតបមិនដែរនៅពេលដែលមានគេជួយអញ្ចឹង No I hate you អត់ទេខ្ញុំស្អប់អ្នកណាទៅពេល B That's very kind of you អ្នកពិតជាចិត្តល្អមែន Thanks អរគុណច្រើនទៅទៀត Why are you helping me ហេតុតែបានជាអ្នកជួយខ្ញុំ I agree with you ខ្ញុំយល់ស្របតាមអ្នកមិនដែរយកមួយណាអានេះអត់ទំនងទេខ្ញុំស្អប់អ្នកមិនបានជាចាំបាច់ជួយខ្ញុំក៏អត់ដែរខ្ញុំយល់ស្របដែលអ្នកចង់ជួយខ្ញុំក៏វាអាចដែរក៏ប៉ុន្តែពេលដែលមានគេជួយគឺយើងឆ្លើយថាម៉េច That's very kind of you អ្នកពិតជាចិត្តល្អមែនបែបនឹងឯងទាំងអស់គ្នាចឹងចម្លើយយើងគឺ B នឹងឯងបន្តទៀតចូលមកកាន់480តើយើងមានតួអង្គតែម្នាក់ទេគឺ teacher គ្រូបរិញ្ញាគេថា alright class ទាំងអស់គ្នា please blah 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 to page 75សូមបើកទៅទំព័រ75 in your textbook នៅក្នុងសៀវភៅពុម្ពឬក៏នៅក្នុងសៀវភៅសិក្សាគោលចឹងមិនដែរចូលឲ្យមើលមួយតោះយើងចាប់អារម្មណ៍ពាក្យ to ចឹង to ហ្នឹងដឹងយើងនឹកឃើញដល់ពាក្យ turn ហើយ turn to អូខេចូលទៅកាន់ឬក៏បើកសៀវភៅទៅទំព័រអីចឹងទៅក្រៅពីហ្នឹង open in នេះយើងអត់យកទេណាមួយឆ្កងផងមាន in ផងមាន to ផងយើងអត់យកទេ read to ក៏យើងអត់យកដែរហើយ close to ក៏យើងអត់យកដែរពេលនេះចាំឲ្យពេលយើងប្រាប់សិស្សឲ្យបើកសៀវភៅគឺគេប្រើពាក្យ turn to ឬក៏ open your book to ក៏បានដែរ Alright class please turn to page 75 in your textbook ទាំងអស់គ្នាសូមបើកសៀវភៅទៅទំព័រទី75នៅក្នុងសៀវភៅពុម្ពនឹងឯង481តោះយើងមានតួអង្គ teacher តែម្នាក់ដែរគាត់ថាម៉េចដែរ If you know the answer to this equation បើសិនបើអ្នកដឹងចម្លើយលំហាត់សមីការនេះទៅគ្នាពាក្យ equation លំហាត់សមីការមកពីពាក្យ equal ស្មើទៅពេលថែមពាក្យ tion ទៅការស្មើហើយយើងដឹងហើយណាលំហាត់អីដែលមានសញ្ញាស្មើនៅចំកណ្ដាលគឺសមីការនឹងឯងអញ្ចឹងបើសិនជាអ្នកដឹងចម្លើយលំហាត់សមីការហ្នឹង please blur your hand មិនដែរ raise your hand អត់ត្រូវទេយើងដែលលើពាក្យហ្នឹង lift your hand lift លើកតែគាត់យើងសម្រាប់ទៅលើលើករបស់អីទេយើងអត់យកទេ point your hand ចង្អុលអត់ត្រូវទេចម្លើយយើងគឺ raise លើកដៃទាំងនេះ raise your hand លើកដៃ please raise your hand សូមលើកដៃបើសិនជាដឹងចម្លើយសមីការនេះត482តោះគេថាមិនដែរយើងមាន student ហើយនឹង teacher សិស្សនិងគ្រូចឹងសិស្សគ្នាថាមិនដែរ I failed my physics test again ខ្ញុំប្រឡងធ្លាក់ម៉ោងរូបទៀតហើយ I am so stressed ខ្ញុំ stress ខ្លាំងណាស់មិនដែរចឹងគាត់ថាគ្រូគាត់តបថាម៉េចចុះ Let's sit down អង្គុយចុះមក and review the mistakes together ហើយរំលឹកឬក៏ទៅមើលអាកន្លែងខុសនឹងជាមួយគ្នាថាខុសកន្លែងណាខ្លះអញ្ចឹងទៅមិនដែរ Don't be discouraged កុំតន់អាលបាក់ទឹកចិត្តចម្លើយយើង AGA give up now បោះបង់ឥឡូវហ្មងទៅអញ្ចឹងគ្រូគាត់អត់មានប្រសាសន៍អញ្ចឹងទេ you are very lazy មកពីនៅឯងខ្ជិលពេកហ្នឹងក៏មិនមែនជាចម្លើយយើងដែរ just sleep ដេកទៅអញ្ចឹង no ចម្លើយយើងគឺគាត់ថាម៉េចនេះ don't be discouraged កុំតន់អាលបាក់ទឹកចិត្តឬក៏ម៉េច don't give up កុំបោះបង់ឬក៏ never give up កុំបោះបង់អញ្ចឹងទៅអង្គុយចុះមកហើយយើងទៅរកមើលកន្លែងដែលខុសនឹងជាមួយគ្នាបន្តទៀតត483យើងមាន phone call ការ call មកហើយនឹង
secretary អូខេលេខា តែ hello hello could I speak to Mr. Sokha តើខ្ញុំអាចជួបនិយាយជាមួយនឹងលោកគ្រូសុខាបានទេ The science teacher គ្រូម៉ោងវិទ្យាសាស្ត្រចឹងគាត់ថាមិនដែរប្លឹក I will check ខ្ញុំសូមឆែកមើលសិន if ថាតើ he is in the staff room now ថាតើគាត់នៅក្នុងបន្ទប់បុគ្គលិកដែរឬទេ in the staff room ច្រឡំចូលពាក្យ now មិនដែរ who are you តើអ្នកឯងជានរណានេះយើងអត់យល់ទេឆ្លើយ hold on please សូមរងចាំបន្តិចនេះពាក្យ hold on ហ្នឹងចាំបន្តិចណា call back later ចាំតែមកម្ដងទៀតឬក៏ចាំតែមកពេលក្រោយបានទេ he doesn't want to talk គាត់មិនចង់និយាយជាមួយទេចឹងគាត់ថា3ហ្នឹងមួយណាដែលសមជាងគេទាំងអស់គ្នាគាត់ថាមិនទេគាត់សុំឆែកមើលសិនថាឬក៏សុំមើលសិនថាតើគាត់នៅក្នុងបន្ទប់អត់ចឹងចម្លើយហ្នឹងគឺ B hold on please សូមរងចាំបន្តិចហើយផ្សេង C និង D នេះយើងអត់យកធ្វើជាចម្លើយយើងទេទាំងអស់គ្នាតោះចូលបន្តមកទៀត484យើងមាន colleague មិត្តរួមការងារហើយនឹង you អ្នកចឹងចាំមើលតើគាត់ថាមិនដែរគាត់ថា have a great weekend រីករាយចុងសប្តាហ៍ weekend ចុងសប្តាហ៍ and get some rest ហើយសម្រាប់ឲ្យបានគ្រប់គ្រាន់ណា thanks អរគុណច្រើន you too អ្នកក៏ដូចគ្នាដែរមានថាម៉េចមានថាអ្នកក៏គួរតែមានចុងសប្តាហ៍ដែលរីករាយទៅហើយសម្រាប់ឲ្យបានគ្រប់គ្រាន់ដូចគ្នា me too ខ្ញុំក៏អញ្ចឹងដែរអានេះអត់ទេយើងអត់យកទេ same here you គេប្រើពាក្យ same to you មិន same here you ទេ yes I do យើងប្រើពាក្យ yes I do នៅពេលដែលមានប្រយោគសំណួរអញ្ចឹងពីរនេះយើងអត់យកទេតែនេះយើងចម្លើយយើងគឺ A you too មានអ្នកក៏អញ្ចឹងដែរអ្នកក៏មិនអ្នកក៏ have a great weekend and get some rest ចម្លើយយើងគឺ A តោះចូលតមកប្រហែលទៀត485យើងមានតួអង្គ teacher និងតួអង្គ students គ្រូនិងសិស្សចឹងគ្រូគាត់បានមានភាសាថាម៉េច The bell has rung មានថាកណ្ដឹងបានរោហើយ That's all for today ថ្ងៃហ្នឹងប៉ុណ្្នឹងសិនចុះនេះពាក្យ That's all ហ្នឹងអស់ហើយឬក៏ប៉ុណ្្នឹងសិនចុះបើសិនជាយើងនិយាយពីរឿងញ៉ាំអីវិញថា That's all អស់ហើយអស់លីងឬក៏ញ៉ាំអស់បាត់ហើយ That's all តែបើជាមេរៀន That's all for today ថ្ងៃហ្នឹងប៉ុណ្្នឹងសិនចុះ Goodbye teacher ជម្រាបលាលោកគ្រូ See you tomorrow ជួបគ្នាថ្ងៃស្អែកចឹងមិនដែរគាត់ថាគ្រូគាត់ឲ្យមានភាសាអីតទៀត Class is starting ម៉ោងរៀនចាប់ដើមហើយអត់ទេគាត់ថាម៉េចនេះគាត់ក៏ប្រើពាក្យ That's all ប៉ុណ្្នឹងសិនចុះ Open your books ក៏អត់ត្រូវដែរដោយសារតែគ្រូបានប្រើពាក្យ That's all ប៉ុណ្្នឹងសិនចុះ Class is dismissed មានថាមេរៀនយើងslash ប៉ុណ្្នឹងសិនចុះបញ្ចប់ប៉ុណ្្នឹងសិនចុះណាមួយអត្ថន័យនេះគឺមានថាអាចចេញលេងបានអាចចេញទៅផ្ទះបាន Class is dismissed ចម្លើយយើងគឺ C Listen to me ស្ដាប់ខ្ញុំណាវាអាចត្រូវដែរប៉ុន្តែនេះសិស្សគាត់ថាម៉េច Goodbye teacher listen ហើយចឹងមានគាត់អត់ទៀមទាឲ្យស្ដាប់ទៀតទេចម្លើយយើងគឺ C Class is dismissed មេរៀនយើងចប់ប៉ុណ្្នឹងសិនចុះហើយយើងតោះមកកាន់486យើងមានតួអង្គ student ហើយនិង teacher សិស្សនិងគ្រូចឹងសិស្សគ្នាថាម៉េចដែរ I asked a question regarding the final assignment please នេះគាត់យើងឃើញប្រយោគសំណួរដឹងចេញពាក្យ may បាត់ហើយដែលវាបង្ហាញអំពី polite request ការស្នើសុំដោយគួរសមចឹងចំណុចគិត may ឲ្យហើយហ្មងទៅតា May I ask a question តើខ្ញុំអាចសួរសំណួរមួយបានទេ regarding តកតងទៅនឹងឬក៏ពាក់ព័ន្ធទៅនឹង the final assignment កិច្ចការសាលាចុងក្រោយ Of course ប៉ុណ្ណាឬក៏បានតា What would you like to know តើចង់ដឹងពីអីដែរមានអីដែលឆ្ងល់អញ្ចឹងណាអញ្ចឹងតើចម្លើយយើងគឺ C ហ្នឹងឯងដែលវាបង្ហាញពី polite request ការស្នើសុំដោយសមគួរហ្នឹងឯងបន្តទៀត487មាន student ហើយយើងមាន teacher សិស្សនិងគ្រូសិស្សមិនដែរ I sincerely apologize for turning in my essay late អូខេខ្ញុំពិតជាសូមអភ័យទោសដែលនេះពាក្យ turn in មានន័យម៉េច turn in ហ្នឹងគឺដូចទៅនឹងពាក្យមួយទៀតគឺពាក្យ hand in អូខេបកគលជូនអូខេអញ្ចឹងបកគល
សំណេរតែសេចក្តីនឹងយឺតសុំទោសដែលយកមកជូនគ្រូយឺតចឹងណាចឹង I was អីគេ I was hospitalized ខ្ញុំចូលពេទ្យឬក៏ខ្ញុំសម្រាកនៅពេទ្យចឹងចុះអូខេចឹងមិនដែរចម្លើយរបស់គ្រូទីចុះឲ្យចាប់អារម្មណ៍មួយចុះតែនេះគឺយើងចាប់អារម្មណ៍ពាក្យ apologize សុំទោសដែលវាដូចទៅនឹងពាក្យ sorry ចឹងតើកាលណាគេសុំទោសយើងគឺយើងប្រើពាក្យមួយយ៉ាងខ្លីនេះគឺ that's all right មិនអីទេ B get out of my class ចេញពីថ្នាក់ខ្ញុំទៅមិនមែនទេ I don't care ខ្ញុំមិនខ្វល់ទេ you are welcome ឬក៏ you're welcome មិនអីទេតែយើងប្រើនេះគឺប្រើនៅពេលដែលគេអរគុណយើងហើយសើគ្នាមិនអរគុណទេគ្នាមកសុំទោសអញ្ចឹង you're welcome ក៏មិនត្រូវដែរចម្លើយយើងឲ្យតែឃើញ sorry apologize that's all right មិនអីទេមិនធ្វើទេមិនជាបញ្ហាទេ just make sure គ្រាន់តែកុំភ្លេច catch up on the reading គ្រាន់តែកុំភ្លេចអីគេព្យាយាមcatch up ហ្នឹងតាមឲ្យទាន់នៅក្នុងការអានផងចាប់ការអាននេះចឹងណាតោះបន្តទៀតជាងសល់ពីលំហាត់ចុងក្រោយយើងមានតួអង្គ colleague មិត្តរួមការងារហើយនឹង you អ្នកI have to move this heavy desk to the new classroom មានន័យមិនខ្ញុំត្រូវរើតុដែលធ្ងន់ទាំងអស់ហ្នឹងទៅបន្ទប់មួយថ្មីផ្សេងទៀតអញ្ចឹងគឺថាយើងនឹងមិនដែរ I have some free time now ឥឡូវហ្នឹងខ្ញុំទំនេរតា too bad for you មិនល្អសោះសម្រាប់អ្នក let me give you a hand តោះនេះពាក្យ give you a hand ហ្នឹងមានន័យ help oh sorry សរសេរលឿនពេក give you a hand ឲ្យដៃអ្នកមានន័យ help you ជួយអញ្ចឹង let me help you ចាំខ្ញុំជួយអ្នកចំណុចនេះគឺ B នេះឯងនេះ let me give you a hand ឬក៏ let me help you why should I care មានរឿងនេះដែលខ្ញុំត្រូវខ្វល់ជាមួយអ្នករើអីរើទៅ do it yourself រើខ្លួនឯងទៅអញ្ចឹងចម្លើយពីរនេះពុំមែនទេចម្លើយនេះគឺ B let me give you a hand មានន័យ let me help you ចាំខ្ញុំជួយអ្នក I have some free time now ឥឡូវនេះខ្ញុំទំនេរតាតើចូលមកការលំហាត់ចុងក្រោយរបស់យើងសម្រាប់ថ្ងៃទី68ហ្នឹងអូខេគេថាមិនដែរជាមាន principal លោកនាយកនិង teacher គ្រូអូខេជាមាន the new interactive whiteboards អូខេក្តារខៀនអន្តរកម្មក្តារខៀនដែលស្រួលប្រើស្រួលអីហ្នឹងដែលមានទំនាក់ទំនងគ្នាតាមមើលស្មើទៅលើប្រភេទក្តារខៀនបែបឆ្លាតវៃបើតាមដែល teacher គិតអញ្ចឹងហើយគ្រូក៏ថាមិនដែរ they are amazing អូក្តារខៀនទាំងអស់ហ្នឹងអស្ចារ្យខ្លាំងណាស់ the students are much more engaged មានន័យសិស្សចូលរួមបានកាន់តែច្រើនហើយទីមួយពីក្តារខៀននឹងស្រួលរៀនចឹងចុះយើងឃើញក្តារខៀននៅចិនស្រួលដាក់តែសម័យកាលឬក៏អីមួយទៅវាលោតជាក្រាបជាអីឲ្យប្រភេទហ្នឹងសម័យក្តារខៀនដែលរៀននៅកូរ៉េអីក៏ជួបទម្រង់របៀបហ្នឹងដែរចឹងមិនដែរ do you know តើអ្នកមានដឹងពីក្តារខៀនហ្នឹងទេ how do you do ជំរាបសួរយើងអត់យល់ទេ what do you think of តើអ្នកយល់ឃើញយ៉ាងណាដែរចម្លើយយើងអាច C ដល់នេះយល់ឃើញយ៉ាងណាដែរចំពោះក្តារខៀនបែបអន្តរកម្មហ្នឹងដែលមានទំនាក់ទំនងជាមួយនឹងមេរៀនហ្នឹង Are you sure about តើអ្នកប្រកាសទេពីចម្លើយយើងនៅសំយ៉ាងគេគឺ C នេះឯងយល់ឃើញយ៉ាងណាដែរចឹងគ្រូក៏គាត់តបទៅវិញថា they are amazing ទៅពាក្យ they ហ្នឹងគឺសំដៅទៅលើនេះ whiteboards ក្តារខៀនទាំងអស់ហ្នឹងអស្ចារ្យខ្លាំងណាស់ The students are much more engaged សិស្សចូលរួមបានកាន់តែច្រើនជាងមុនអញ្ចឹងហ្នឹងយើង slash ប៉ុណ្្នឹងសិនចុះខ្ញុំសូមប្រើពាក្យនេះចុះនេះ That's all for today lesson ថ្ងៃនេះប៉ុណ្្នឹងសិនចុះហើយបើសិនជាមានចង្អុលអីឬក៏មានបញ្ហាអីអាច comment សួរចុះបានអរគុណច្រើនជួបគ្នានៅវីដេអូថ្ងៃបន្តទៀត